រដ្ឋាភិបាលអ៊ុយក្រែននឹងទទួលបានប្រព័ន្ធរ៉ុក្កែតហ៊ីម៉ាកម្ពូលពីអាមេរិកចំនួន18គ្រឿងបន្ថែមទៀតនៅពេលឆាប់ៗនេះគណៈបូកទាំងចាស់នឹងថ្មីអ៊ុយក្រែននឹងមានប្រព័ន្ធហ៊ីម៉ាទាំងអស់ជាង30គ្រឿងយោងតាមសារព័ត៌មាន Associate Press រាជការដីដកស្រង់សម្ដីមន្ត្រីអាមេរិកមិនបញ្ជាក់ឈ្មោះការពីរសម្ញនៅក្នុងកញ្ចប់ចំនួនយោធាថ្មីតម្លៃ1ក្បៀស1ពាន់លានដុល្លារអាមេរិកសម្រាប់បដាជួនអ៊ុយក្រែនបានបានលើកឡើងថាវានឹងរួមបញ្ចូលទាំងប្រព័ន្ធរ៉ុក្កែតកំពូលហ៊ីម៉ាចំនួន18គ្រឿងបន្ថែមទៀតដែលជាអាវុធមានសក្តានុពលខ្លាំងប្រើនៅក្នុងសមរភូមិបង្រ្កាបរុស្ស៊ី ទីក្រុងគៀវនឹងមានប្រព័ន្ធនេះទាំងអស់ចំនួន34គ្រឿងខណៈដែលពួកគេមាននៅក្នុងដៃស្រាប់ចំនួន16គ្រឿងរួចហើយដែលអាមេរិកបានផ្ដល់ជូនការពិពេកក៏ឡងទៅទោះបីជារុស្ស៊ីបានអះអាងថាពួកគេបានតាមគំនិតប្រព័ន្ធនេះបានច្បាស់ដងច្បាស់ខ្សែយ៉ាងណាក៏ដោយប៉ុន្តែกองកម្លាំងអ៊ុយក្រែនបានចរចាថាជារឿងមិនពិតនឹងគួរឲ្យអស្ចារ្យ ឧត្តមស្នងន័យអាមេរិកលោក Mark Melly បានថ្លែងបញ្ជាក់ថាយោធាអ៊ុយក្រែនបានវាយលុកលើកូដា روس ីជាង400កន្លែងដោយប្រើប្រព័ន្ធហ៊ីម៉ានីកកត្រឹមថ្ងៃទី8ខែកញ្ញាឆ្នាំ2022ហើយនៅក្នុងប្រតិបត្តិការរំដោះវិបោកនៅខាគីវអ៊ុយក្រែនក៏បានប្រើវៀននិងទទួលបានជោគជ័យផងដែរស្ថានទូតអាមេរិកប្រចាំនៅទីក្រុងមូស្គូបានប្រកាសអំពាវនាវជាបន្តបន្ទាន់ឲ្យប្រជាជនរបស់ខ្លួនទាំងអសប្រញាប់ចាកចេញពីប្រទេសរុស្ស៊ីជៀសវាងការចាប់កែតធ្វើទោបទៅប្រយុទ្ធនៅអ៊ុយក្រែន ស្ថានទូតអាមេរិកនៅប្រទេសរុស្ស៊ីបានជួលដំណឹងការពីថ្ងៃអង្គារសប្តាហ៍នេះថាក្នុងពេលដែលប្រតបត្តិការឆ្លាតតបកំពុងប្រព្រឹត្តទៅរុស្ស៊ីអាចនឹងមិនយកជួយសម្បីតអ្នកមានសញ្ជាតិពីរប៉ាដេសានបានឲ្យទទួលជំនួយផ្នែកកុងស៊ុលរៀបរៀងការចាកចេញពីប្រទេសនិងការយកទៅបម្រើតបដើម្បីប្រយុទ្ធនៅអ៊ុយក្រែនស្ថានទូតអាមេរិកនៅទីក្រុងមូស្គូបាននិយាយថាប្រជាជនអាមេរិកគួរតែប្រុងប្រយ័ត្នខ្លួនរបស់ពួកគេដើម្បីចាកចេញពីប្រទេសនេះឲ្យបានឆាប់តាមដែលអាចធ្វើទៅបាន lepas ពីស្ថានទូតក៏បានប្រមៀនពររដ្ឋអាមេរិកពីការចូលរួមនៅក្នុងបាតកម្មនៅក្នុងប្រទេសរុស្ស៊ីផងដែរការដាស់តឿនលើកឡើងថាយើងរំលឹកពររដ្ឋអាមេរិកពិសេសនៅក្នុងការជួបប្រជុំដោយសន្តិវិធីនិងសេរីភាពនៃការបញ្ចេញមតិមិនត្រូវបានធានានៅក្នុងប្រទេសរុស្ស៊ីនោះទេចូលគំនោមគ្នាចូលរួមនៅក្នុងចលនាតាវ៉ាឬថតរូបសន្តិសុខរុស្ស៊ីអ្នកនឹងត្រូវបានចាប់ខ្លួនស្ថានទូតបានប្រាប់ថារហូតមកដល់ពេលនេះសម្បត្តិជនហោះនៅប្រទេសរុស្ស៊ីបានកំពុងខាយខ្លាំងភ ieck ចរានត្រូវបានកក់នៅឡាងថ្លៃប៉ុន្តែមជ្ឈបាយផ្លើកោកនៅតែកំពុងបាក់នៅឡើយ ទន្ទឹមនឹងសេចក្តីប្រកាសនេះខាងរុស្ស៊ីបានចេញព្រឹត្តិកម្មឆ្លៃតបណាមួយទេកាលពីខែសីហាអាមេរិកក៏បានប្រាប់ឲ្យប្រជាជនខ្លួនចាក់ចិញ្ចែងទៅរុស្ស៊ីដែរដោយលើកឡើងពីហេតុផលបំពេញសិទ្ធិការយ égi និងភេរវកម្មអាមេរិកបានបដិដគ្រឿងសឹកថ្មីតម្លៃជាង1ពាន់លានដុល្លារដល់អ៊ុយក្រែនសហរដ្ឋអាមេរិកកំពុងតែរៀបចំកញ្ចប់ជំនួយយោធាថ្មីសម្រាប់ជួយអ៊ុយក្រែនដើម្បីប្រយុទ្ធប្រឆាំងជាមួយនឹងកម្លាំងតេហ៊ានរុស្ស៊ីហើយកញ្ចប់ជំនួយមានទំហំទឹកប្រាក់មួយក្បៀស1ពាន់លានដុល្លារអាចនឹងត្រូវប្រកាសនាពេលឆាប់ៗខាងមុខនេះតាមព័ត៌មាន US News បាន ផ្សាយការពិព្រឹតថ្ងៃពុធទី28ខែកញ្ញាថាក្រុមមន្ត្រីសហរដ្ឋអាមេរិកការិយាល័យអង្គការបានបញ្ជាក់ថាក្រុមវ៉ៃសិនតោនកំពុងតែរៀបចំកញ្ចប់សេភីវឌ្ឍថ្មីមានតម្លៃមួយក្បៀស1000លានដុល្លារសម្រាប់ជួយដល់ប្រទេសអ៊ុយក្រែនប្រយុទ្ធប្រឆាំងនឹងរុស្ស៊ីចំណែកកញ្ចប់ជំនួយសម្ភារៈសុខថ្មីនេះនឹងត្រូវប្រកាសងារពេលឆាប់ៗនេះខណៈក្រុមវ៉ៃសិនតោនកំពុងតារង់ចំលទ្ធផលបោះឆ្នោតប្រចាំមតិតាមអ្វីដែលបណ្ដាប្រទេស participant ហៅថាជាការបោះឆ្នោតប្រចាំមតិបោកប្រាស់នៅអ៊ុយក្រែនក្រុមមន្ត្រីសហរដ្ឋអាមេរិកបានបញ្ជាក់ដោយសម្លក្ខ័ណមិន អតៈសញ្ញាថាកិច្ចចាប់ជំនួយថ្មីនឹងត្រូវប្រកាសនាពេលឆាប់ៗនេះគឺកិច្ចចាប់ជំនួយបំពែកគ្រឿងសព្វីវតចងក្រៅបំផុតសម្រាប់អ៊ុយក្រែនខណៈកម្ពុជាប្រយុទ្ធនឹងកម្លាំងតិហេនរុស្ស៊ីនៅភៀកខាងការប្រទេសដែលកម្ពុជាហែកហួតដោយសារសង្គ្រាមនេះក្រុមអ្នកវិភាគបានវិភាគដំណ라이ថាកិច្ចចាប់ជំនួយថ្មីនេះនឹងប្រាស្រ័យមួយនីតិគុណក្តួយផ្ដាំជំនួយសិនទៅសុកសម្រាប់អ៊ុយក្រែន USAID ក្រុមកាយយល់ប្រាំពីរសព្វីវតដើម្បីអនុញ្ញាតឲរដ្ឋាភិបាលរបស់ប្រធានាធិបតីលោកជូបៃដិនទិញគ្រឿងសព្វីវតមកពី គ្រឿងសឹកចាញ់ពីក្លាំងស្តុកអាវុធរបស់សហរដ្ឋអាមេរិកដែលមានស្រាប់កញ្ចប់នេះក៏នឹងរបំចលជាមួយនឹងប្រព័ន្ធបាញ់គ្រាប់រុករក HIMARS គ្រាប់រំសេវប្រភេទផ្សេងៗសម្រាប់ប្រព័ន្ធ MISSI ប្រឆាំងនឹងយន្តហោះដ្រូននិងប្រព័ន្ធ radar រួមជាមួយនឹងគ្រឿងបន្លាស់ការបន្តុះបណ្ដាលនិងជំនួយបច្ចេកទេសផ្សេងៗទៀតសារព័ត៌មាន Defense News បានចេញផ្សាយកាលពីថ្ងៃអង្គារទី27ខែកញ្ញាថាប្រតិភិយាសហរដ្ឋអាមេរិកបានបញ្ជូនកាលពីថ្ងៃអង្គារថាកញ្ចប់ជំនួយបន្ទាំលើកទី3របស់សហរដ្ឋអាមេរិកជួយដល់ប្រទេសអ៊ុយក្រែននៅឆ្នាំនេះមាន ទំលៃ12.3000លានដុល្លារសហរដ្ឋអាមេរិកនៅក្នុងចំណោមកញ្ចប់ចំនួនមានតំលៃមហាសាលនោះក៏រົບបញ្ចូលទាំងគែកគ្រប់គ្រងដល់វិស័យយោធានិងសេដ្ឋកិច្ចសម្រាប់ជួយដល់ក្រុងកៀវ រុស្ស៊ីអាចនឹងប្រកាសដាក់បញ្ជូនដំបង់ចំនួន4របស់អ៊ុយក្រែនឲ្យស្ថិតនៅក្រោមការគ្រប់គ្រងរបស់ខ្លួនរដ្ឋមន្ត្រីក្រសួងសន្តិសុខជាតិអង់គ្លេសបានផ្ជាកថារុស្ស៊ីអាចនឹងប្រកាសដាក់បញ្ជូនដំបង់ចំនួន4របស់អ៊ុយក្រែនក្រោមការគ្រប់គ្រងរបស់ខ្លួននៅក្នុងសប្តាហ៍នេះក្រសួងសន្តិសុខជាតិអង់គ្លេសបានប្រកាសថាប្រធានាធិបតីរុស្ស៊ីលោកពូទីនអាចនឹងខ្លាំងសនតនកថាដំបងប្រកាសដាក់បញ្ជូនដំបង់ចំនួន4ក្នុងទឹកដីអ៊ុយក្រែនស្ថិតនៅក្រោមការគ្រប់គ្រងរបស់រុស្ស៊ីកាតបោះឆ្នាំប្រជុំអន្តរជាតិកំពុងតែធ្វើឡើងតាំងពីថ្ងៃទី23ខែកញ្ញា នឹងបញ្ចប់ទៅនៅថ្ងៃទី27ខែកញ្ញានេះ ការប្រកាសរបស់ក្រសួងសន្តិសុខជាតិអង់គ្លេសប្រធានាធិបតីរុស្ស៊ីនិងក្លែងសន្តរករកថាទៅកាន់រដ្ឋសភារុស្ស៊ីនាថ្ងៃទី30ខែកញ្ញាហើយពេលវេលានោះលោកនឹងអាចប្រកាសដាក់បញ្ជូនដំបង់ស្វ័យភាពដែលតើបអស់ឆ្នាំប្រចាំតេដ៏មានការគ្រប់គ្រងខ្ពស់ក្នុងការផ្ដាច់ខ្លួនចូលជាមួយរុស្ស៊ីដោយជាដំបង់គ្រីមៀប្រព័ន្ធព័រមីនពីសភារុស្ស៊ីបានបញ្ជាក់ថាមានដំណងរៀបជាច្រាននិងស្នើឲ្យបើកកិច្ចប្រជុំដើម្បីអនុម័តច្បាប់ថ្មីស្តីពីការដាក់បញ្ជូនដំបង់ភៀសខាងកើតអ៊ុយក្រែនក្រោមការគ្រប់គ្រងរបស់រុស្ស៊ីការអនុម័តអាចនឹងធ្វើឡើងនៅថ្ងៃទី 28នៅថ្ងៃទី29ខែកញ្ញាឆ្នាំ2022រុស្ស៊ីអះអាងពីជ័យជំនះលេខបោះឆ្នោតធ្វើប្រជាមតិកាត់យកទឹកដីអ៊ុយក្រែនការបោះឆ្នោតប្រជាមតិនៅក្នុងតំបន់ចំនួន4នៃទឹកដីរបស់អ៊ុយក្រែនស្ថិតក្នុងតំបន់គ្រប់គ្រងដោយកម្លាំងទាហានរុស្ស៊ីដើម្បីភ្ជាប់ដែនដីទាំងនេះជាមួយនឹងប្រទេសរុស្ស៊ីហើយក្រុមមូស្គូអាចនឹងប្រើប្រាស់ដែនដីទាំងនេះសម្រាប់ការដាក់បញ្ចូលទឹកដីផ្សេងផ្សេងទៀត សារព័ត៌មានរបស់ចក្រភពអង់គ្លេស BBC បានចេញផ្សាយការពិព្រឹត្តថ្ងៃទី28ខែកញ្ញាថាក្រុមមន្ត្រីបានដឹកបន្ទប់ដោយក្រុមឧស្កុនៅក្នុងតំបន់ខើសុនសាពរេស៊ីដូណេតនិងលូហាន ឥឡូវកម្ពុជាតះអាំងអំពីការគាំទ្រស្ទើរតែស្រងនៅក្នុងចំណោមអ្នកចូលរួមរបស់ឆ្នោប្រជិមតិដល់ចម្រងចម្រាស់ដើម្បីភ្ជាប់ដែនដីទាំងនោះជាមួយនឹងទឹកដីរបស់រុស្ស៊ីទោះជាយ៉ាងណាការបោះឆ្នោប្រជិមតិនេះត្រូវបានរដ្ឋាភិបាលអ៊ុយក្រែននិងសម្ព័ន្ធមិត្តរបស់ក្រុងគៀវបានទាត់ចោលដោយចាត់ទុកជាការបោកប្រាស់ជាមួយនឹងការមិនទទួលស្គាល់ពីអន្តរជាតិនោះដំណើរការបោះឆ្នោតនោះមិនត្រូវបានត្រួតពិនិត្យដោយឯករាជ្យនោះឡើយ បោះឆ្នោតប្រជាមតិដែលរងការរិះគន់យ៉ាងខ្លាំងពីបណ្ដាប្រទេសប្រចាំโลกនិងសម្ព័ន្ធមិត្តដឹកនាំដោយសហរដ្ឋអាមេរិកនោះត្រូវបានធ្វើឡើងនៅក្នុងដំបានចំនួន4រូមៀនដំបានផ្ដាច់ខ្លួននៅភ ieck ខាងកើតប្រទេសអ៊ុយក្រែនរូមៀនដូណេតនិងលូហានហើយដំបានចំនួន2ផ្សេងទៀតនៅភ ieck ខាងត្បូងប្រទេសនេះមានដូចជាដំបានខើសុននិងសាពូរីសៀដល់ល័យជនភ ieck ខ្លួននៅរីប៉ៃនៅទូតទាំងប្រទេសរុស្ស៊ីក៏អាចបោះឆ្នោតនៅតាមការិយាល័យបោះឆ្នោតរាប់សិបកន្លែងផ្សេងទៀត រុំទាំងនៅក្រីមៀជាឧបទ្វីបរបស់អ៊ុយក្រែនស្ថិតនៅ phía ខាំងត្បូងប្រទេសហើយត្រូវបានក្រុង Moscou របស់អូស្យុកមកដាក់បន្ទោលជាទឹកដីរបស់រុស្ស៊ីនៅក្នុងឆ្នាំ2014ចំណេញលទ្ធផលតាមផ្នែកខ្លះនៃការបោះឆ្នោតនៅទីនោះបានបង្ហាញថា phía ច្រើនពេញចិត្តនៅក្នុងការចូលរួមជាមួយរុស្ស៊ីប្រជាជនប្រហែលជាង4លាននាក់នៅក្នុងដំបន់ហៃតហួដោយសារសង្គ្រាមត្រូវបានស្នើឲ្យទៅបោះឆ្នោតដំបន់ទាំងបួននេះមានផ្ទៃដីស្មើនឹងប្រហែល15%នៃទឹកដីរបស់អ៊ុយក្រែនដើម មេការរំពឹងទឹកថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin អាចនឹងប្រកាសពីការដាក់បញ្ចោតតំបន់ទាំង4របស់អ៊ុយក្រែននៅក្នុងសន្តរាគតិរបស់គាត់ថ្លែងទៅកាន់សម័យប្រជុំរួមគ្នានៅក្នុងរដ្ឋសភារុស្ស៊ីនាថ្ងៃសុក្រមុកកាលពីអំឡុងខែមីនាឆ្នាំ2014លោក Putin បានប្រកាសថា ឧបទ្វីបក្រីមីបានចូលរួមជាមួយនឹងរុស្ស៊ីពលគឺត្រឹមតែរយៈពេល2ទៅ3ថ្ងៃក្រៅការធ្វើប្រជុំអន្តរជាតិសុរាឌៀងគ្នាទៅនឹងដំបន់ទាំង4របស់អ៊ុយក្រែននេះប្រសិនបើរុស្ស៊ីដាក់បញ្ជូនដំបន់ទាំង4ទៅជាទឹកដីរបស់ខ្លួន គណៈក្រុងមូស្គូមិនបានគ្រប់គ្រងទាំងស្រុងនោះវាអាចនាំឲ្យកើតមានសង្គ្រាមឈានដល់កម្រិតថ្មីមួយទៀតហើយគ្រោះថ្នាក់ជាងនេះដោយសារតាក្រុងមូស្គូបង្ហាញអំពីការប៉ុនប៉ងតាមួយរបស់អ៊ុយក្រែនដើម្បីដណ្ដើមយកទឹកដីរបស់ពួកគេត្រឡប់មកវិញក្រោមការចាប់ប្រកັນថាជាការវិយប្រហាទៅលើទឹកដីអធិបតេយ្យភាពរបស់ខ្លួន ដែល like លោក Volodymyr Zelensky ប្រធានាធិបតីអ៊ុយក្រែនបានចោទប្រកាន់រុស្ស៊ីអំពីការរំលោភយ៉ាងធ្ងន់ធ្ងរដល់ធម្មនុញ្ញរបស់អង្គការសហប្រជាជាតិដោយព្យាយាមដាក់បញ្ចូលទឹកដីណានីដែលរឹបអូសបានដោយកម្លាំងយោធាលោកប្រធានាធិបតីបានបន្ថែមថាសកម្មភាពបែបនេះជាការប៉ុនប៉ងដកខូខៅបំផុតនៅក្នុងការបង្ខិតបង្ខំបរិបូរណ៍នោះនៅលើទឹកដីរបស់អ៊ុយក្រែន ក្រុមការគ្រប់គ្រងរបស់កម្លាំងទាហានរបស់ក្រុងមូស្គូឲ្យប្រម៉ូកគ្នាទៅចូលរួមនៅក្នុងជួកងតពុះរុស្ស៊ីដើម្បីបញ្ជូនពួកគេទៅប្រយុទ្ធជាមួយនឹងកម្លាំងការពារទឹកដីកំណើតរបស់ខ្លួនឯងរុស្ស៊ីគឺបានប្រកាសជាថ្មីអំពីជំហររបស់ខ្លួនក្នុងការការពារដែនដីថ្មីរបស់ខ្លួននេះគឺរុស្ស៊ីបានប្រเมินថាខ្លួននឹងឈានទៅប្រើប្រាស់លុយក្លែរផងដែរបើមិនជាមានការបំពេញបំពីនលើដែនដីនោះ ស <s> ម្ព័ន្ធមិត្តរបស់លោកប្រធានាធិបតី Vladimir Putin បានចេញការប្រមាននុយក្លេអែរជាថ្មីដល់เมืองមាត់ដល់អ៊ុយក្រែននិងលោកខាងលិចការពីថ្ងៃអង្គារទី27ខែកញ្ញាគណៈរុស្ស៊ីបានចាប់ផ្តើមបញ្ចេញលទ្ធផលនៃការបោះឆ្នោតប្រជាមតិស្របពេលត្រៀមដាក់បញ្ចូលតំបន់ទាំង4របស់អ៊ុយក្រែនទៅជាឧបសម្ព័ន្ធថ្មី បន្ទាប់តែទីប្រឹក្សាមួយរូបរបស់ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានប្រាប់សារព័ត៌មាន Reuters ថាទីក្រុងគៀវនឹងមិនចុះញោមដោយសារតែការគម្រាមកំហែងនុយក្លេអ៊ែរឬក៏ការបោះឆ្នោតបន្តចូលអបសម្ព័ន្ធនេះឡើយការប្រមាននុយក្លេអ៊ែរការពីថ្ងៃអង្គារពីសំណាក់លោក Dmitry Medvedev អនុប្រធានក្រមព្រះរាជអាជ្ញាសន្តិសុខជាតិនិងជាអតីតប្រធានាធិបតីរុស្ស៊ីផងនោះគឺជាការប្រមានមួយក្នុងចំណោមការប្រមានជាច្រើនចែងទៅលោក Putin និងមនុជជំននិតរបស់លោកនៅក្នុងរយៈពេលប្រហែលប៉ុន្មានសប្តាហ៍ថ្មីៗនេះជាលើដំបូងដែលលោក met ve de ban pchie ko tha sompon yuthi nato nang man luk dai choul doy pto nei khong sangkream uikrain prason ba ti krong moskou viay praha uikrain doy prae avut noy klea no បាទទ្រតុទស្សនកិច្ចជនជាទីមេត្រីតទៅនឹងស្ថានភាពរុស្ស៊ីនិងអ៊ុយក្រែននៅពេលនេះយើងមានការជួបសម្ភាសន៍ពីអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិទាំងពីររូបរបស់ទ្រតុទស្សនកិច្ចគឺលោកណនរីណានិងលោកជិនសេរីមសូមជួនសំណួរដំបូងទៅកាន់លោកសេរីមលោកសេរីមនៅពេលនេះតំបន់ទាំង4ដែលរុស្ស៊ីបានធ្វើប្រជាមតិនោះគឺលទ្ធផលបញ្ញាញឲ្យថារុស្ស៊ីនឹងត្រូវដាក់ចូលជាឧបសម្ព័ន្ធរបស់ប្រទេសរុស្ស៊ីហើយហើយនឹងត្រូវការពីយ៉ាងដិតដល់ជាទីបំផុតអ៊ុយក្រែនដែលជាម្ចាស់ដែនដីឯណេះវិញតើ តាមរុស្ស៊ីក្រាននឹងបន្តវាយដំយកដែនដីទាំងអស់នោះបន្តទៀតទេស្របពេលដែលរុស្ស៊ីព្រមានប្រាដល់នុយក្លែរផងនោះបាទបាទទៅបែបជាមុនរុស្ស៊ីព្រមានពីការប្រប្រាស់អាវុធនុយក្លែរ នៅពេលដែលដែនអធិបតេយភាពរបស់ខ្លួនត្រូវបានរំលោភបំពាននេះក៏ដោយក៏ខាងប្រទេសអ៊ុយក្រែនជាពិសេសលោក Volodymyr Zelensky ប្រធានាធិបតីរបស់ប្រទេសអ៊ុយក្រែនហ្នឹងបានប្រកាសពីការបដិញ្ញាចិត្តច្បាស់លឿនច្បាស់សារហើយថាអ៊ុយក្រែននឹងវាយប្រហារដំឡើងយកវិញនៅដែនដីទាំងឡាយណាដែលជារបស់ប្រទេសអ៊ុយក្រែននឹងត្រូវបានប្រទេសរុស្ស៊ីហ្នឹងដំឡើងយកទៅក្នុងនោះលោក Volodymyr Zelensky សម្ដៅទៅដល់ ទាំងតំបន់គ្រីមៀដែលត្រូវបានធ្វើប្រជាមតិកាលពីឆ្នាំ2014កន្លងទៅដែលភ្ជាប់ខ្លួនទៅកាន់ជាមួយប្រទេសរុស្ស៊ីនោះទៅទៀតដូច្នេះបាននិយាយពីខាងអ៊ុយក្រែនវិញគឺការបដិញ្ញាចិត្តរហូតដល់កាលពីថ្ងៃម្សិលមិញក្នុងពេលដែលការធ្វើប្រជាមតិនោះបានបញ្ចប់ទៅហើយខាងរុស្ស៊ីបានអះអាងថាខ្លួនបានទទួលជោគជ័យក្នុងការធ្វើប្រជាមតិដោយដំណខេត4នៅតំបន់ ខាងកើត2ខេត្តហើយនៅខាងត្បូង2ខេត្តដែលបានធ្វើប្រជាមតិផ្ដាច់ខ្លួនចេញទៅអ៊ុយក្រែនចូលទៅ ជាប់ខ្លួនជាមួយនឹងខាងប្រទេសរុស្ស៊ីនោះគឺអ៊ុយក្រែនបដិញ្ញានឹងវាតដើមយកវិញពីព្រោះកាលពីដើមខែនេះខាងកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនហាក់ដូចជាមានកម្លាំងខ្លាំងខ្លាមែនតែននៅលើសមរភូមិដោយវាយបំបត្តិខ្សែត្រៀមវាយធ្វើឲ្យកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីនឹងបាក់តបញឹកញាប់វាយដណ្ដើមបានជ័យភ័ណ្ឌជាច្រើននៅលើសមរភូមិភិសានក្បែរទីក្រុងខាគីវនៃប្រទេសអ៊ុយក្រែននឹងហើយក៏ វាប្រហារុលមកដល់ប៉ែកខាងកើតប៉ុន្តែក្នុងរយៈពេលជាង1សប្តាហ៍កន្លងមកនេះការវារុលទៅមុខនៃកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនហាក់ដូចជាមានការយឺតយ៉ាវនៅត្រង់ចឹងហើយបានជាខាងរុស្ស៊ីនឹង គឺហាក់ដូចជាមានឱកាសគ្រប់គ្រាន់ក្នុងការធ្វើបជាមតិហើយការធ្វើបជាមតិនឹងគឺបានប្រកាសហើយថាប្រជាពលរដ្ឋនៅខាងត្បូងនិងខាងកើត4ខេត្តដែលស្មើនឹងផ្ទៃដី15%ក្នុងចំណោមផ្ទៃដីសរុបរបស់ប្រទេសអ៊ុយក្រែននឹងគឺបានទទួលបានលទ្ធផល99.23%ដែលយល់ព្រមភ្ជាប់ខ្លួនជាមួយនឹងខាងប្រទេសរុស្ស៊ីអញ្ចឹងឥឡូវហ្នឹងទោះបីជាមានការគំរាមពីប្រទេសរុស្ស៊ីក្នុងការប្រើ អបអរខលអាកាពីដែននតិប្រតិបត្តិរបស់ខ្លួនក៏អ៊ុយក្រែននៅតែបដិញ្ញាចិត្តវាយប្រហារដណ្ដើមយកមកវិញនៅទឹកដីទាំងឡាយណាដែលខាងកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីតដណ្ដើមយកទៅក្នុងប្រតិបត្តិការសឹកចាប់តាំងពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2022នេះគឺរហូតមកដល់បច្ចុប្បន្នហ្នឹងបាទជាថ្ងៃចុងក្រោយនៃការធ្វើប្រជាមតិនៅក្នុងតំបន់ចំនួន4 នៅក្នុងប្រទេសអ៊ុយក្រែនមានដូណេតលូហានហ្សាបូរីសានិងខូស៊ុនដែលតំបន់ទាំង4នោះគឺជាតំបន់ដែលមានផ្ទៃដីភៀកច្រានត្រូវបានគ្រប់គ្រងដោយរុស្ស៊ីហើយតំបន់ទាំង4នេះត្រូវបានធ្វើប្រជាមតិហើយលទ្ធផលក្ត្រឹមថ្ងៃនេះគឺរុស្ស៊ីបានប្រកាសថាប្រជាជនអ៊ុយក្រែនភៀកច្រានគឺចង់ឲ្យកាត់ដែនដីនេះចូលទៅក្នុងទឹកដីរបស់ប្រទេសរុស្ស៊ី ក្រមមន្ត្រីដែលលើកបន្ទប់ដល់រុស្ស៊ីនៅក្នុងតំបន់គ្រប់គ្រងនៃប្រទេសអ៊ុយក្រែនបានរាយការណ៍ពីការគាំទ្រដោយសម្លេងភៀកច្រើនលឹះលប់នៃការបោះឆ្នោតចូលរួមជាមួយរុស្ស៊ីគណៈសហរដ្ឋអាមេរិកក្រុងប្រាសិក្តិសម្្រេចរបស់អង្គការសហប្រជាជាតិតកោតទោសការធ្វើប្រជាមតិនេះថាជាតង្វើគ្មានការអៀនខ្មាស់ហើយទីក្រុងមូស្គូនៅតែបន្ត របកម្ពុជាបានអង្កេតនៅអ្វីដែលប្រទេសអាលម៉ង់ស៊ុយអែតនិងដាណូម៉ាកបាននិយាយកាលពីថ្ងៃអង្គារថាមានការវាយប្រហារណានីនេះដែលបណ្ដាលឲ្យបែកធ្លាយបំពុងបង្ហូស្ម័នចេញពីបំពុងបង្ហូធម្មពលរបស់រុស្ស៊ីប៉ុន្តែនៅតែមិនទាន់បានដឹងច្បាស់នៅឡើយទេថាតើនរណាអាចឋិតនៅពីក្រោយការវាយប្រហារនេះការបោះឆ្នោតបានរៀបចំយ៉ាងប្រញាប់ប្រញាល់បានកាត់ឡើងរយៈពេលជាង5ថ្ងៃនៅក្នុងតំបន់ដូនេតនិងលូហានភាគខាងកើត នៅក្នុងតំបន់ហ្សាបូរីសានិងខូសុននៅភូមិខាងត្បូងដែលដែនដីទាំង4នេះគឺស្មើនឹង15%នៃដែនដីសរុបរបស់អ៊ុយក្រែនយោងតាមក្រសួងមន្ត្រីដែលតែងតាំងដោយរុស្ស៊ីនិងប្រព័ន្ធសព្វផ្សាយរុស្ស៊ីលទ្ធផលបឋមបានបង្ហាញថាប្រជាជនរបស់អ៊ុយក្រែនភ ieck ច្រើនចង់ចូលទៅរួមរស់ជាមួយនឹងដែនដីរបស់ខាងរុស្ស៊ី លោក Vladimir Zelensky និងບັນដាប្រទេសលោកខាងលិចបានចោទប្រកាន់លើលទ្ធផលនៃការធ្វើប្រជាមតិរបស់ប្រទេសរុស្ស៊ីនៅលើទឹកដីរបស់អ៊ុយក្រែនដោយលោក Vladimir Zelensky បានលើកឡើងថាទង្វើរបស់ប្រទេសរុស្ស៊ីនេះគឺជាការបោកបញ្ឆោតសොស្ដសាដែលធ្វើឡើងនៅលើទឹកដីរបស់ប្រទេសអ៊ុយក្រែន តើទុននឹងលទ្ធផលនៃការធ្វើប្រជាមតិនេះផងដែរដែលយោងតាមមន្ត្រីរបស់ឆ្នោតដែលតែងតាំងដោយរុស្ស៊ីបានដឹងថា93%នៃសឡិកឆ្នោតដែលបានបោះនៅក្នុងตำบล Zaporizsa គ្រប់គ្រងការបញ្ចូលជាបាក់សម្ព័ន្ធខណៈ87%នៅក្នុងตำบล Kherson គឺគ្រប់គ្រង98%នៅក្នុងตำบล Luhansk ក៏គ្រប់គ្រងនឹង99%នៅ Donetsk គឺគ្រប់គ្រងឲ្យមានការបដិសេធដែនដីនេះចូលទៅជាមួយរុស្ស៊ី ការបោះឆ្នោតប្រជាមតិបានចាប់ផ្តើមការពីថ្ងៃទី23ខែកញ្ញាដោយមានមន្ត្រីប្រដាប់អាវុធទៅប្រមោលស្លាកឆ្នោតពីរលំនៅឋានចាញ់ពីរលំនៅឋានមួយទៅលំនៅឋានមួយស្លាកឆ្នោតបានសួរពលរដ្ឋថាតើពួកគេចង់ឲ្យដំណបនេះត្រូវបានដាក់បញ្ចូលជាមួយនឹងប្រទេសរុស្ស៊ីដែរឬទេសូមរំលឹកថាកាលពីឆ្នាំ2014អាញាធររុស្ស៊ីបានធ្វើប្រជាមតិស្រាដៀងគ្នានេះម្ដងរួចទៅហើយនៅលើឧបទ្វីបគ្រីមៀរបស់អ៊ុយក្រែនក្រោមការក្លលមឺលងដិតដល់របស់ទីហានរុស្ស៊ីប្អូននៃការបោះឆ្នោតរុស្ស៊ីបានដាក់បញ្ចូលឧប នៅតំបន់គ្រីមៀលោកពូទីនបានលើកឡើងពីការការពារប្រជាជនរុស្ស៊ីដែលរស់នៅក្នុងតំបន់ភៀកខាងកើតនៃប្រទេសអ៊ុយក្រែនផងដែរ។ទីនាយកជនរហូតមកដល់ពេលនេះមានជ unct ជាតិរុស្ស៊ីប្រមាណជា98000នាក់ហើយដែលបានរត់ភៀសខ្លួនចេញពីប្រទេសរុស្ស៊ីចូលទៅកាន់ប្រទេសកាហ្សាក់ស្ថានពួកគេថានោះគឺរត់គេចពីការកែនទប់ជាថ្មីដែលធ្វើឡើងដែរត្រូវបានប្រកាសដោយលោកវ្លាឌីមៀពូទីនកាលពីថ្ងៃពុទ្ធសប្តាហ៍មុននេះ។ បណ្ណះគឺវាមានក្រុមឡាងបានប្រកាសអំពីការកើនកម្លាំងទ័ពបំរុងបន្ថែមមួយផ្នែកដើម្បីយកទៅជួយដល់កម្លាំងរុស្ស៊ីធ្វើសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែនហើយចាប់តាំងពីពេលនោះមកមានប្រជាជនរុស្ស៊ីជាច្រើនបាននាំគ្នាឆ្លងដែនចូលទៅកាន់ប្រទេសជិតខាងរុស្ស៊ី មន្ត្រីនៃប្រទេសកាហ្សាក់ស្ថានបាននិយាយការពីថ្ងៃអង្គារថាប្រជាជនរុស្ស៊ីចំនួន95000នាក់ហើយបានឆ្លងចូលមកក្នុងប្រទេសកាហ្សាក់ស្ថានចាប់តាំងពីប្រធានាធិបតីវ្លាឌីមៀពូទីនបានប្រកាសអពីការកែនទួបដើម្បីយកទៅជួយដល់កម្លាំងរបស់ខ្លួននៅអ៊ុយក្រែននោះប្រទេសកាហ្សាក់ស្ថាននិងស៊ូសី ដែលប្រទេសទាំងពីរជាផ្នែករបស់អតីតសហភាពសូវៀតតំណងជាគោលដៅពេញនយោបាយបំផុតសម្រាប់អ្នកដែលឆ្លងកាត់ឲ្យរົດយន្តដល់ជីកកងឬក៏ដល់ថ្មជើងអ្នកដែលមានទឹកដីការសម្រាប់ប្រទេសហ្វាងឡុងឬណ័រវេសក៏ត្រូវបានចូលតាមផ្លូវគោកផងដែរ សម្បត្តិយន្តហោះទៅក្រៅប្រទេសបានលួចអស់យ៉ាងឆាប់រហ័សទោះបីជាដំណ័យបានឡើងកប់ពពកក៏ដោយក្រសួងការបរទេសរុស្ស៊ីបាននិយាយថាមានតែមនុស្សប្រមាណ300000នាក់ប៉ុណ្ណោះដែលនឹងមានការប្រយុទ្ធឬបម្រើផ្នែកយោធាផ្សេងទៀតនឹងត្រូវបានកែនប៉ុន្តែរបាយការណ៍បានលេចចេញពីតំបន់ផ្សេងៗរបស់រុស្ស៊ីថាអ្នកជ្រើសរើសកំពុងប្រមូលបរោះបរាស់លើសពីរបាយការណ៍នោះទៅទៀតនៅក្នុងការប្រកាសអំពីចំនួនប្រជាជនរុស្ស៊ីដែលឆ្លងកាត់ព្រំដែនរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៃប្រទេសកាសាក់ស្ថានលោក마រ៉ាត Akmed Janau បាននិយាយថាអាញាធននឹងមិនបញ្ជូនអ្នកដែលបានកិច្ចពិការកែនទອບត្រឡប់ទៅកាន់ប្រទេសកម្ពុជារបស់ពួកគេវិញໃນពេលនេះទេព្រោះខាងជើងកាលពីថ្ងៃពុធបានបាញ់មីស៊ីលលបលឿនជាងសម្លេងពីរក្របហោះបានជាង7000គីឡូម៉ែត្រក្នុងមួយម៉ោងដើម្បីឆ្លៃតបនឹងវត្តមានអនុប្រធានាធិបតីអាមេរិកមកកាន់ទីក្រុងសេអ៊ូល យោងតាមទីភ្នាក់ងារ Yonhap អ្នកស្នងនយោបាយចម្រោះកូរ៉េខាងត្បូងបាននិយាយថាមីស៊ីលីត្របានបាញ់ការ២ថ្ងៃពុទ្ធទី28ខែកញ្ញាឆ្នាំ2022បាញ់ចាញ់ពីដំបានស៊ុនណាននៃទីក្រុងភียงយ៉ាងជារដ្ឋធានីនៃប្រទេសកូរ៉េខាងជើងចន្លោះម៉ោង6:10នាទីនិង6:20នាទីល្ងាចមីស៊ីលទាំងពីរគ្រាប់បានហោះប្រហែល360គីឡូម៉ែត្រក្នុងរយៈកំពស់30គីឡូម៉ែត្រនិងល្បឿនអតិបរមា Mach 6ដែលស្មើនឹង4600ไมล์ក្នុងមួយម៉ោងឬ7450គីឡូម៉ែត្រក្នុងមួយម៉ោង អ្នកស្នាទីការចម្រោះរូបនេះបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាការបង្កខិតរបស់កូរ៉េខាងជើងនឹងនាំឲ្យមានបញ្ហាធ្ងន់ធ្ងរនៅក្នុងសមត្ថភាពឆ្លើយតបរបស់កូរ៉េខាងត្បូងរួមគ្នាជាមួយសហរដ្ឋអាមេរិកធ្វើឲ្យកាន់តែស៊ីជម្រៅនៅភាពអាយកោរបស់កូរ៉េខាងជើងចេញពីសហគមន៍អន្តរជាតិការបានត្រូវបានគេមើលឃើញថាកើតឡើងមុនពេលដែលលោកស្រីកាម៉ាឡាហេរីអនុប្រធានាធិបតីអាមេរិកនឹងមកដល់កូរ៉េខាងត្បូងនៅថ្ងៃព្រហស្បតិ៍បន្ទាប់ពីបានចាកចេញពីប្រទេសជប៉ុន